ចាប់ប្រិមត្តទរទស្សនកជនដោយឡាយសម្ដេចថបតីហ៊ុនម៉ាណែតនិងអញ្ជើញទៅបំពេញទស្សនកិច្ចផ្លូវការនៅឯសាធារណរដ្ឋសង្គមនិយមវៀតណាម តបតាមការអញ្ជើញរបស់ឯកឧត្តមផាមមិញជីងនាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋសង្គមនិយមវៀតណាមសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងអញ្ជើញទៅបំពេញទស្សនកិច្ចផ្លូវការនៅសាធារណរដ្ឋសង្គមនិយមវៀតណាមនៅថ្ងៃទី11ខែធ្នូឆ្នាំ2023អញ្ជើញអមដំណើរសម្ដេចធិបតីរួមមានឯកឧត្តមឧបនាយករដ្ឋមន្ត្រីស៊ុនចាន់ថុលអនុប្រធានទី1នៃក្រុមប្រឹក្សាអភិវឌ្ឍកម្
ួបប្រជុំទ្វេភាគីនៅគោលបំណងបន្តពង្រឹងនិងពង្រីកបន្ថែមទៀតនៅកិច្ចសហប្រតិបត្តិការលើវិស័យជាច្រើនរួមមានអប់រំពាណិជ្ជកម្មវិនិយោគការតបជាប់ទេសចរវប្បធម៌សន្តិសុខការពិជាតិនិងកិច្ចការព្រំដែនជាដើមបញ្ហាអនុតំបន់តំបន់និងអន្តរជាតិដែលជាចំណាប់អារម្មណ៍និងក្តីព្រួយបារម្ភក៏នឹងត្រូវបានលើកយកមកពិភាក្សាផងដែរនាយករដ្ឋមន្ត្រីទាំងពីរនឹងធ្វើជាសាក្សីក្នុងពិធីចុះហត្ថលេខាលើឯកសារព្រមព្រៀងមួយចំនួននឹងធ្វើជាសហអធិបតីក្នុងវេទិកាកម្ពុជាវៀតណាមស្ដីពីការជំរុញពាណិជ្ជកម្មនិងវិនិយោគសម្ដេចអធិបតីនឹងអញ្ជើញចូលជួបសម្ដែងការគួរសមដាច់ដោយឡែកជាមួយឯកឧត្តមងវៀងហ្វូចុងអគ្គលេខាធិការនៃគណៈកម្មាធិការមជ្ឈិមបក្សកុម្មុយនីសវៀតណាមឯកឧត្តមវ៉វ៉ាន់ធឿងប្រធានរដ្ឋវៀតណាមឯកឧត្តមវឿងឌីងហ្វេប្រធានរដ្ឋសភាវៀតណាមសម្ដេចអធិបតីក៏នឹងអនុញ្ញាតជូនលោកជំទាវងវៀនធីថាញ់ប្រធានសមាគមមិត្តភាពកម្ពុជាវៀតណាមព្រមទាំងថ្នាក់ដឹកនាំសម្ព័ន្ធយុវជនកុម្មុយនីសហូជីមិញជួបសម្ដែងការគួរសមនិងពិភាក្សាការងារផងដែរសម្ដេចអធិបតីនឹងថ្លែងសង្ខរកថាគន្លឹះស្ដីពីគោលនយោបាយអភិវឌ្ឍសេដ្ឋកិច្ចរបស់រាជរដ្ឋាភិបាលកម្ពុជានិងទំនាក់ទំនងសេដ្ឋកិច្ចរវាងកម្ពុជានិងវៀតណាមនៅសាកលវិទ្យាល័យពាណិជ្ជកម្មអន្តរជាតិនៅក្នុងទីក្រុងហាណូយដំណើរទស្សនកិច្ចផ្លូវការរបស់សម្ដេចអធិបតីទៅកាន់ប្រទេសវៀតណាមនាពេលខាងមុខនឹងបង្ហាញពីការធ្វើឲ្យកាន់តែស៊ីជម្រៅនៅទំនាក់ទំនងដ៏យូរអង្វែងឈលលើស្មារតីភាពជាអ្នកចិត្តខាងល្អមិត្តភាពជាប្រពៃកិច្ចសហប្រតិបត្តិការគ្រប់ជ្រុងជ្រោយនិងស្ថិរភាពយូរអង្វែងរវាងកម្ពុជានិងវៀតណាមដើម្បីផលប្រយោជន៍ទៅវិញទៅមកសម្រាប់ប្រជាជននៃប្រទេសទាំងពីរ។